បាទកូឡាក្រហមបាទឡានថ្មីបាទចិត្តដល់គួរឲ្យបងប្អូនបាទអំពុមីងដែលស្រឡាញ់ឡានស្អាតបាទចង់បានឡានដែលមានគុណភាពល្អតម្លៃធូរសមរម្យបងប្អូនណាចាប់ដងមកមើលបានបងប្អូនអើយបាទជួយរួមឲ្យតាស្អាតនៅមិនយូរទេបងប្អូនបាទហើយប្រភេទឆ្នាំទៀបមែនបាទដូចខ្ញុំបញ្ជាក់ជូនអំពុមីងបាទរដងអញ្ចឹងប្រភេទឡានឆ្នាំទៀបតែឡានគុណភាពខ្ពស់គឺតម្លៃសមរម្យបាទសម្រាប់អំពុមីងបាទអាចយកទៅជិះបានយកទៅប្រើបានតែម្ដងបាទទាំងគុណភាពទាំងតម្លៃបងប្អូនណាបាទធានាជូនបាទសមរម្យតែម្ដងបាទធានាជូនណាបាទឡានស្អាតបងប្អូនអើយបាទទឹកថ្នាំសាច់ដែកអីនៅមកខ្ចីហ្នឹងបងប្អូនណាបាទទឹកថ្នាំសាច់ដែកខ្ចីហ្នឹងបងប្អូនអើយបាទហើយយ៉ាន់លេងឲ្យស្អាតទឹកថ្នាំមិនរលើបរលោងបាទហើយការបំពាក់បាទអំពូលជាគៀងគុជសេរីថ្មីហ្នឹងក៏រីករាល់ដែរបាទហើយសំខាន់សាច់ម៉ាស៊ីនបងប្អូនអើយបាទសាច់ម៉ាស៊ីនស្អាតសាច់ម៉ាស៊ីនខ្ចីបាទតួសាច់ដែកវិញគឺនៅស្អាតស្អាតមែនតើបងប្អូនណាបាទបាទនេះមកមើលតួសាច់ដែកស្អាតមែនតើណាបងបាទគឺក្នុងប្លុកក្លៀតម៉ាស៊ីនបាទនៅអែមបងប្អូននេះបាទសាច់ដែកស្អាតបងប្អូនអើយបាទម៉ាស៊ីនខ្ចីមែនតើហើយម៉ាស៊ីនឆេះស្មើល្អណាស់អត់មានញាក់អត់មានញ័រទេបងប្អូនណាម៉ាស៊ីនឆេះស្មើល្អមែនតើបាទហើយម៉ាស៊ីនតិចបាទហើយអំពូលភ្លើងបាទភ្លើងយប់អីគឺច្បាស់ល្អមែនតើបាទសម្រាប់ការបំភ្លឺភ្លើងផ្លូវពេលយប់គឺច្បាស់ល្អបាទអញ្ចឹងអំពូមីងតែមានបំណងចង់ទិញឡានយកទៅជិះណាចង់បានឡានដែលមានគុណភាពទិញហើយយកទៅជិះកើតទិញហើយយកទៅប្រើបានបាទកុំភ្លេចណាបាទជាមួយនឹងឃ្លាំងសុខហេងបាទតម្លៃថ្លៃលើសគេតិចតួចតែសំខាន់ពុកម៉ែបងប្អូនទិញហើយយកទៅជិះបានណាសំខាន់ពុកម៉ែបងប្អូនទិញហើយយកទៅប្រើបានបាទជិះវៀងយើងទិញឡានដែលមានតម្លៃធូរថ្លៃបាទយកទៅធ្វើណាបាទយកទៅធ្វើអស់លុយច្រើនអញ្ចឹងបើសិនជាទិញឡានស្អាតហើយយកទៅជិះបានទិញឡានស្អាតហើយយកទៅប្រើបានពុកម៉ែបងប្អូនអាចមកមើលបានណាបាទជាមួយនឹងឃ្លាំងសុខហេងបាទហើយក៏បានរៀបចំតបតែងឲ្យមកស្អាតតែម្ដងបាទតបតែងឲ្យមកស្អាតតានាថាទិញហើយយកទៅជិះយកទៅប្រើបានបងប្អូនណាបាទតម្លៃក៏ធូរថ្លៃសមរម្យដែរទេបងប្អូនបាទសំខាន់ពុកម៉ែបងប្អូនបាទនឹងខ្ញុំបញ្ជាក់អញ្ចឹងបាទគឺទិញបានឡានស្អាតយកទៅជិះណាបាទទិញបានល្អយកទៅប្រើបាទហើយបើសិនជាទិញឡានស្ទើយកទៅជិះអត់កើតបាទទិញឡានស្ទើយកទៅប្រើអត់កើតងាកខូចគឺពុកម៉ែបងប្អូនពិបាកហើយបាទអញ្ចឹងពាក់ព័ន្ធនឹងឡានសេរីទៀបតម្លៃថ្លៃគឺសិតតែប្រភេទឡានដែលមានគុណភាពសិតតែឡានដែលអាចជិះបានប្រើបានតែម្ដងណាបងប្អូនណាបាទសិតតែឡានដែលជិះបានប្រើបានតែម្ដងបាទហើយមិនបាច់ភ័យមិនបាច់បារម្ភទេបងប្អូនអើយបាទនេះបាទរៀបចំឲ្យស្អាតតុបតែងឲ្យស្អាតស្អាតតែម្ដងបងប្អូនណាបាទរៀបចំឲ្យស្អាតតុបតែងឲ្យស្អាតស្អាតឥឡូវគាត់សាកឲ្យបាទគាត់សាកឲ្យបាទអានេះអត់ដូចមុនទេណានេះអែមជាងមុនណាទាំងម៉ាស៊ីនទាំងទាំងខ្លួនឯងបាទបាទទាំងលេងទាំងតបតែងអីបើបើបាញ់ថាខ្លួនឯងតិចមែនយេរខាន់នៅយើងយេរមិនឡៃបាទតែតម្លៃលើសមុនមែនតែនេះអែមជាងមុនណាលេងឲ្យស្អាតជាងមុនណែលេងយ៉ាន់ជាគៀងគុជមកស្អាតអស់ហើយបាទគឺក្នុងស្រោមពូកមើលតែសាច់ដែកអត់មានប៉ះថ្នាំអីណានេះទឹកថ្នាំសាច់ដែកបាទពុកម៉ែបងប្អូនណាស្រឡាញ់ពេញចិត្តអាចមកមើលបានណាខ្វះជារួមឃ្លាំងសុខហេងបាទជារួមប្រភេទឡានច្រើនប្រភេទមែនតើបាទអាចទិញហើយយកទៅជិះបានបាទធានាថាតម្លៃរៀងថ្លៃជាងគេតិចតួចហើយបាទតម្លៃរៀងថ្លៃជាងតិចតួចហើយតែសំខាន់គឺឡានស្អាតបាទសំខាន់គឺឡានមានគុណភាពណាបងប្អូនបាទបញ្ជាក់ជូនអញ្ចឹងបាទអត់លក់ឡានតម្លៃធូរហើយពុកម៉ែបងប្អូនយកទៅជិះអត់កើត
បាទបងប្អូនយកទៅប្រើអត់កើតគឺខាតលុយបាទទាំងស្រុងតែម្ដងបាទហើយបើសិនជាអ៊ំពុំមីងចំណាយលុយត្រូវទិញឡានត្រូវណាបាទគឺយកទៅជីកឲ្យសល់លុយវិញបងប្អូនណាចង់និយាយថាអត់ចំណាយលុយទៅធ្វើឡានបន្ថែមទៀតទេបាទនេះជាក់ស្ដែងវាអ៊ំពុំមីងបានឃើញហើយបាទជាមួយនឹងកូរ៉ាឡាឆ្នាំ96រៀងស្អាតបាទឡានអត់បុកអត់ប៉ះបាទតម្លៃសមរម្យឡានទិញយកទៅជីកយកទៅប្រើបានណាបាទជីកវៀងបងប្អូនដែលទិញឡានតម្លៃធូរពេកបាទតម្លៃទាបពេកយកទៅជីកអត់បានយកទៅប្រើអត់កើតបាទងាកចូលជាងងាកចូលជាងគឺមានបញ្ហាហើយបាទអញ្ចឹងអ៊ំពុំមីងបាទជាមួយនឹងឃ្លាំងសុខហេងក៏ដូចខ្ញុំបញ្ជាក់អញ្ចឹងបើចង់បានឡានស្អាតគឺតម្លៃរៀងថ្លៃតែបើចង់បានឡានតម្លៃធូរគឺឡានរៀងស្ទើរណាបងប្អូនបញ្ជាក់ប្រាប់ត្រង់ៗអញ្ចឹងតែម្ដងបាទហើយអ៊ំពុំមីងបានឃើញហើយបាទជាមួយនឹងភ្ញៀវឬក៏ម៉ូយបាទគឺមកបាទជារៀងរាល់ថ្ងៃតែម្ដងបាទឡានដែលមានគុណភាពគឺជាប្រភេទឡានដែលមានតម្លៃសមរម្យបាទសម្រាប់អ៊ំពុំមីងយកទៅជិះយកទៅប្រើហើយសំខាន់នៅក្នុងឃ្លាំងគឺមានច្រើនគ្រឿងបងប្អូនណាបាទមានច្រើនគ្រឿងបាទងាយស្រួលនឹងពុកម៉ែបងប្អូនមកមើលមកសាកមកតេស្តឡានដោយផ្ទាល់ណាបងប្អូនបាទបាទឡានមានច្រើនគ្រឿងមែនតើបាទអញ្ចឹងខ្ញុំបាទសូមអរគុណអ៊ំពុំមីងណាបាទកំភ្លេចណាសៀមមួយសៀមមួយបាទដើម្បីចែករំលែកបងប្អូនផងដែរបាទ